ទូចខំឌឿនហៅទូចជាអតីតមន្ត្រីក្រសួងការបរទេសប្រចាំនៅប្រទេសគុយបានិងទីក្រុងប៉េកាំងជួនសុភីស៊ីជាភ្នាក់ងារសេអានិងអូវេតតុនជាគ្រូបង្រៀនផ្នែកភាសាអង់គ្លេសបានឃោសនាអំពីភាពអស្ចារ្យរបស់សេអាហើយបញ្ចុះបញ្ចូលខំឌឿនឲ្យជាសមាជិករបស់ខ្លួនខំឌឿនបានសម្រេចចិត្តចូលបម្រើសេអានៅពេលគាត់កំពុងរៀននៅវិទ្យាល័យប្រសិទ្ធសវណ្ណនៅឡើយនៅឆ្នាំ1954ខំឌឿនបានទទួលអាហារូបករណ៍ទៅសិក្សានៅប្រទេសបារាំងនៅពេលកណ្ដាលឆ្នាំ1958ដែលមានការគាំទ្រពីនិស្សិតខ្មែរនិងភ្នាក់ងារកាស៊ីបេនៅប្រទេសបារាំងខំឌឿនបានជាប់ឆ្នោតជាប្រធានសហភាពនិស្សិតខ្មែរនៅពេលត្រឡប់មកប្រទេសកម្ពុជាវិញនៅចុងឆ្នាំ1975ខំឌឿនបានចូលក្រុមស808ពលគឺក្រុមប្រឆាំងទៅនឹងនយោបាយខ្មែរក្រហមដែលមានភិនជាប្រធានរហូតដល់ថ្ងៃទី13ខែ4 1977ខំឌឿនត្រូវបានអង្គការចាប់ខ្លួនហើយបញ្ជូនមកមន្ទីរឃុំឃាំងស21នៅថ្ងៃទី6ខែ5ឆ្នាំ1977នៅឆ្នាំ1953ខំឌឿនរៀនថ្នាក់ទីបញ្ចប់នៅវិទ្យាល័យប្រសិទ្ធសវត្តជនជាតិអាមេរិកម្នាក់ឈ្មោះអូវេតុនជាគ្រូបង្រៀនផ្នែកភាសាអង់គ្លេសនៅថ្នាក់របស់ខំឌឿនបានឃោសនាប្រាប់សិស្សអំពីភាពជឿនលឿនរបស់លោកសេរីនៅខែ4ឆ្នាំ1954ជួនសុភាស៊ីបញ្ចុះបញ្ចូលខំឌឿនឲ្យធ្វើជាភ្នាក់ងារសេអាដែលសន្យាឧបត្ថម្ភដល់ការរៀនសូត្រនិងជួយរកការងារធ្វើអូវេតុនបានបញ្ចូលខំឌឿននិងសិស្សភាសាអង់គ្លេស4នាក់ទៀតជាសេអានៅកន្លែងបេសកកម្មអេវងសេលិកអាមេរិកាំងពលគឺនៅចិត្តវិទ្យាល័យប្រសិទ្ធសវ័តហើយសន្យាថាឲ្យប្រាក់500រៀលក្នុងមួយខែបន្ទាប់មកក៏បញ្ជាខំឌឿនឲ្យបំផុសបំផុសសិស្សវិទ្យាល័យប្រសិទ្ធសវ័តឲ្យគាត់សរសើរសហរដ្ឋអាមេរិកនិងពង្រីកខ្សែសេអានៅក្នុងវិទ្យាល័យព្រមទាំងទប់ទល់មិនឲ្យមានឥទ្ធិពលកុម្មុយនីក្នុងចំណោមនិស្សិតនៅឆ្នាំដដែលខំឌឿននិងជួនសុភាស៊ីអបរំនៅបញ្ចូលសិស្ស7នាក់ជាសមាជិកសេអាហើយសមាជិកទាំងនោះបានបន្តអូសទាញសិស្សឯទៀតជាបន្តបន្ទាប់ខំឌឿនបានយកទស្សនវិស័យលោកសេរីមកបញ្យល់សិស្សរួមថ្នាក់ហើយបបួលសិស្សទាំងនោះទៅមើលកាសែតរូបថតនៅក្នុងការិយាល័យឃោសនាអាមេរិកាំងហើយយករូបភាពនិងអត្ថបទប្រឆាំងកុម្មុយនីនៅក្នុងទស្សនវិស័យលោកសេរីមកបំភ័យកុម្មុយនីវិញខំឌឿនបានរៀបការនៅក្នុងចំណោមអ្នកដឹកនាំសិស្សវិទ្យាល័យដើម្បីឲ្យដឹងពីគោលបំណងពិតប្រាកដរបស់សាសភាដែលមានការជួយគាំទ្រពីមិត្តភ័ក្តិជិតស្និទ្ធខំឌឿនបានដឹងអំពីទិសដៅពិតប្រាកដរបស់សាសភាគឺមិនមែនប្រជុំគ្នាដោះស្រាយជីវភាពសិស្សទេក៏ប៉ុន្តែបែរជាតេជទានរិះគន់បច្ចុប្បន្នជាងសម្ដេចនរោត្តមសីហនុនិងរបបរបស់ព្រះអង្គទៅវិញជួនសភាស៊ីប្រាប់ឲ្យខំឌឿនរកវិធីទប់ស្កាត់បញ្ហានេះបន្ទាប់មកក្នុងផែនការរបស់ចក្រពត្តិអាមេរិកាំងចូលមកជំនួសបារាំងនៅកម្ពុជាអូវេតុនបានគ្រងរៀបចំមហាបាតុកម្មមួយដែលធ្វើឡើងដោយសាសានុសិស្សនៅខែ4ឆ្នាំ1954ដើម្បីប្រឆាំងទៅនឹងវៀតមិញនិងបារាំងជាងនេះទៅទៀតដើម្បីឲ្យឆាកអន្តរជាតិកាន់តែចាប់អារម្មណ៍មកលើទូនេតិសំខាន់របស់យុវជនខ្មែរនិងដើម្បីជំរុញឲ្យពួកអាមេរិកាំងមកគ្រប់គ្រងកម្ពុជាជំនួសបារាំងអូវេតុន
បានផ្សព្វផ្សាយអំពីបាតុកម្មទៅដល់អន្តរជាតិអូវេតុនបានតែងតាំងជួនសុភាស៊ីជាប្រធានគណៈកម្មាធិការបាតុកម្មលឹមស៊ីសាអាននិងវងសាវណ្ឌីជាសមាជិកសៅងុយជាអ្នកទទួលខុសត្រូវខាងសន្តិសុខអ៊ូថុនជាអ្នកទទួលខុសត្រូវខាងសម្ភារៈនិងស្បៀងសម្រាប់បាតុកម្មកេងវណ្សៈមានភារកិច្ចលើកទឹកចិត្តសិស្សហើយចំណែកខំឌឿនទទួលខុសត្រូវខាងគៀងកោសាសានុសិស្សជាពិសេសបញ្ញោអ្នកដឹកនាំសិស្សសាភីឲ្យចូលរួមធ្វើបាតកម្មខំឌឿនបានតាក់ទងសមាគមសិស្សភាសាវិស្វករសាធារណៈដែលមានខ្សែសេអាមួយចំនួនបង្កប់នៅក្នុងនោះដើម្បីឧទ្ទិសសិស្សឲ្យចូលរួមធ្វើមហាបាតកម្មកេងវណ្សៈបានចំទោះបាតកម្មនេះទោះបីជាខំឌឿនព្យាយាមបញ្ចុះបញ្ចូលនិងស្នើសុំមិនឲ្យមានការប្រឆាំងសម្ដេចសេអនុក៏ដោយក៏កេងវណ្សៈសៅងុយដងសាញសិមញ៉ោនៅតែមិនព្រមជាហេតុបណ្ដាលឲ្យមានការទំនាស់គ្នាដោយខ្លាចបែកការនិងប៉ះពាល់ដល់ប្រយោជន៍ធំអូវេតុនបានសម្រេចចិត្តរំសាយផែនការធ្វើបាតកម្មនេះចោលអូវេតុនបានបញ្ជាសេអាទាំង3ក្រុមនៅវិទ្យាល័យប្រសិទ្ធិវត្តគាំទ្រអស់ពីចិត្តពីថ្លើមនៅចលនាជីវពលដែលបង្កើតឡើងដោយសម្ដេចសេអនុដើម្បីប្រឆាំងទៅនឹងអ្នកតស៊ូដាក់អាវុធទាមទារឯករាជ្យជួនសុភាស៊ីបានចាត់តាំងខំឌឿននិងប៉ពួកទៅបបោសិស្សឯទៀតឯទៀតឲ្យចូលរៀនហាត់ដាស់ស្ដាយកំភ្លើងឈើនៅក្នុងវិទ្យាល័យប្រសិទ្ធិវត្តដែលរៀបចំឡើងដោយសម្ដេចសេហនុឯកសណ្ឋាននិងស្បែកជើងទាហានត្រូវបានផ្ដល់ឲ្យដោយការិយាល័យឃោសនាអាមេរិកានអូវេតុនបានណែនាំឲ្យសាធនៈទីបញ្ចប់ឈ្មោះអ៊ីចុងនរោត្តមបាលីកែមអេឌូអាសុយសំផនសូអេជុននិងខាំឌឿនចោះឈ្មោះចូលរៀននៅសាលាបង្រៀនបើកបរយន្តហោះយោធានៅប្រទេសបារាំងទាំង6នាក់ទៅពិនិត្យសុខភាពនៅព្រះនគរក្នុងចំណោមមនុស្ស5នាក់មានលក្ខណៈសម្បត្តិគ្រប់គ្រាន់នៅក្នុងការបើកយន្តហោះលើកលែងតែខាំឌឿនដែលមិនអាចចូលរៀនបានក្រោយមកអូវេតុនបានណែនាំវងសារ៉ាន់ឌីនិងខាំឌឿនឲ្យចូលរៀននៅសាលាយោធាជើងទឹកព្រោះឃើញថាសាលានេះទើបតែបញ្ចូលសិស្សថ្នាក់ទីបញ្ចប់ទៅរៀននៅប្រទេសបារាំងដោយយោងទៅលើសុខភាពរាងកាយមិនអំណោយផលខំឌឿនបានបដិសេធដូច្នេះអូវេតុនបានប្រាប់ខំឌឿនថាការងារសំរុំសម្រាប់គាត់គឺធ្វើការក្នុងចំណោមនិស្សិតនៅប្រទេសបារាំងគាត់ខិតខំរៀនសូត្ររហូតដល់ប្រឡងជាប់សញ្ញាបត្រមធ្យមសិក្សាកម្រិត2ហើយទទួលបានអាហារូបករណ៍ពីក្រសួងសិក្សាធិការជាតិទៅបន្តការសិក្សានៅប្រទេសបារាំងមុនពេលចេញដំណើរទៅប្រទេសបារាំងអូវេតុនបានហៅខំឌឿនមកជួបហើយប្រកបភារកិច្ចមួយចំនួនឲ្យធ្វើគឺចូលក្នុងចំណោមនិស្សិតឆ្វេងពលគឺនិស្សិតខ្មែរប្រចាំអាមេរិកដើម្បីឲ្យនិស្សិតទទួលស្គាល់ខំឌឿនថាជាមនុស្សចម្រើនយ៉ាងយូរ6ឆ្នាំត្រូវមានសញ្ញាបត្រធំធំមកជាមួយនៅពេលត្រឡប់មកប្រទេសវិញនឹងត្រូវសម្របខ្លួនជាមួយនិស្សិតឆ្វេងនៅឆ្នាំដំបូងហើយឧទ្ទិសនិស្សិតទាំងនោះឲ្យគិតតែប្រយ័ត្នផ្ទាល់ខ្លួនអូវេតុនបានប្រាប់ទៀតថានិស្សិតខាងឆ្វេងមានចំនួនច្រើនជានិស្សិតស្ដាំពលគឺនិស្សិតគាំទ្រអាមេរិកហើយកំពុងមានសកម្មភាពប្រឆាំងទៅនឹងអាណានិគមបារាំងនិងអាមេរិកកាំងហើយមួយចំនួនចាប់ផ្ដើមរៀនលទ្ធិម៉ាក់លេនីនអាមេរិកបានប្រើប្រាស់និស្សិតស្ដាំឲ្យប្រឆាំងទៅនឹងលទ្ធិកុម្មុយនីសជាចំហអូវេតុនបានប្រាប់ខំឌឿនឧស្សាហ៍ពិភាក្សាជាមួយនឹងទូចភឿនដែលជាបងប្រុសរបស់ខំឌឿននិងតាក់ទងជាមួយនឹងជនជាតិអាមេរិកម្នាក់ឈ្មោះថាស៊ុនរូបស្តុននៅចុងឆ្នាំ1954ខំឌឿនធ្វើដំណើរទៅប្រទេសបារាំងជាមួយនឹងឈ្មោះឡុងស៊ីផៃដែលត្រូវធ្វើការនៅក្នុងចំណោមនិស្សិតស្ដាំហើយនិងភ្នាក់ងារនៅជាមួយនឹងទូចភឿនជាបណ្ដោះអាសន្នស៊ុនរូបស្តុន
ដែលជាអ្នកតាក់ទងខ្សែសេះអានិងនិស្សិតខ្មែរកំពុងរៀននៅប្រទេសបារាំងបានមកជួបនិងណែនាំអខាមឌឿនឲ្យចូលក្រុមម៉ាក់លីនីនពីសប្តាហ៍ក្រោយមកសនរូបស្ទុនបានប្រាប់បង្កប់ប្រញាប់ចូលទៅក្នុងក្រុមម៉ាក់លីនីនដើម្បីរារាំងនិស្សិតកុំឲ្យបះបោប្រឆាំងអាមេរិកកាំងបន្ទាប់មកបានឲ្យប្រាក់បេរ៉ូត្រណតបារាំងទៅខាមឌឿនព្រមទាំងសន្យាបើកប្រាក់ឲ្យជារៀងរាល់ខែដោយមានការជួយជ្រោមជ្រែងពីតូចភឿនខាមឌឿនបានចូលក្រុមម៉ាក់លីនីននៅដើមឆ្នាំ1955ហើយសកម្មភាពដំបូងរបស់គាត់គឺប្រឆាំងយ៉ាងដាច់ខាតជាមួយនឹងបារាំងហើយសាសនាអាមេរិកកាំងដែលបានផ្ដល់ជំនួយឲ្យកម្ពុជាខាមឌឿនខិតខំបង្វែរមតិនិស្សិតកុំឲ្យយកចិត្តទុកដាក់នឹងសេអាតូដែលបង្កើតឡើងដោយអាមេរិកដែលយកលេសថាបើគ្មានកម្លាំងនិស្សិតចូលរួមក៏មិនអាចទៅរួចដែរខាមឌឿនពីគ្រោះជាមួយនឹងតូចភឿនដើម្បីរកវិធីទប់ទល់នឹងចលនាប្រឆាំងអាមេរិកកាំងដែលចាត់តការឡើងកានឡើងហើយរកវិធីឲ្យអៀងសេរីឆាប់ចាក់ចេញពីប្រទេសបារាំងនៅពេលកណ្ដាលឆ្នាំ1956ខាមឌឿនបានប្រាប់និស្សិតកំឲ្យមកចូលរួមប្រជុំដែលរៀបចំឡើងដោយក្រុមម៉ាក់លីនីនក្នុងគោលបំណងកំឲ្យញ៉ាត់ដែលក្រុមម៉ាក់លីនីនរៀបចំឡើងប្រឆាំងទៅនឹងសន្ធិសញ្ញារវាងអាមេរិកនិងរដ្ឋាភិបាលសេអានុទទួលបានហត្ថលេខាច្រើនពីនិស្សិតនៅឆ្នាំដដែលពេលដែលនិស្សិតខ្មែររៀបចំពិធីបុណ្យចូលឆ្នាំខាមឌឿនបានយកពាក្យស្លោកសន្តិភាពធ្វើជាប្រធានបទធំមួយនៅក្នុងទិសដៅបន្សាបគោលជំហរប្រយុទ្ធរបស់និស្សិតដែលប្រឆាំងទៅនឹងអាមេរិកកាំងនៅចុងឆ្នាំ1956នៅពេលតូចភឿនតម្រូវឲ្យត្រឡប់មកប្រទេសកម្ពុជាវិញបានផ្ដាំខាមឌឿនឲ្យជៀសវាងការភ្ញាក់សម្បត់តាក់ទងនឹងសេអាព្រោះខ្លាចបែកការចាប់តាំងពីអៀងសេរីបានចាក់ចែងពីប្រទេសបារាំងនៅឆ្នាំ1957ខាមឌឿនមានលទ្ធភាពធ្វើសកម្មភាពបង្ក្រាបក្រុមម៉ាក់លេនីនកាន់តែខ្លាំងឡើងនៅចុងឆ្នាំ1957សនរូបស្ទុនបានចាត់ឲ្យខាមឌឿនទៅចូលរួមមហាស្រពយុវជនសកលលោកដើម្បីមិត្តភាពនិងសន្តិភាពនៅទីក្រុងមូស្គូដែលរៀបចំឡើងដោយយុវជនសូវៀតគោលបំណងនៃការចូលរួមនេះគឺដើម្បីឲ្យដឹងថាតើយុវជនសូវៀតមានបញ្ចុះបញ្ចូលយុវជនតតយលោកឲ្យប្រឆាំងអាមេរិកកាំងដែរឬអត់នៅពេលទៅដល់ទីនោះខាមឌឿននិងហ៊ីងអ៊ុនបានចូលជាសមាជិកគណៈប្រតិភូសហភាពនិស្សិតខ្មែរនៅពេលត្រឡប់មកវិញខាមឌឿនបានរាយការណ៍ប្រាប់សនរូបស្ទុនថាយុវជនសូវៀតចង់ឲ្យយុវជនតតយលោករួមរស់ដោយសន្តិភាពជាមួយនឹងយុវជនអាមេរិកកាំងនៅឆ្នាំ1958ខាមឌឿនបានអំពាវនាវឲ្យនិស្សិតខ្មែរចូលប្រឆាំងសម្ដេចព្រះនរោត្តមសីហនុហើយគាត់បានធ្វើសកម្មភាពការយ៉ាងជិតស្និទ្ធជាមួយនឹងចាងវាងផ្ទះខ្មែរនៅប្រទេសបារាំងខាមឌឿនបានឡើងធ្វើជាប្រធានសហភាពនិស្សិតខ្មែរនៅពេលកណ្ដាលឆ្នាំ1958គាត់បានជួបប្រជុំជាមួយនិស្សិតខ្មែរដែលទៅមករៀននៅប្រទេសបារាំងមានហ៊ីងអ៊ុនស៊ុនកាសេតសៀមពេងសាមលីបៃស៊ីព្រំធុចកុកសុកតឹមនិងធានសំអានដើម្បីក្តាប់ឲ្យបាននៅផ្នែកសហភាពនិស្សិតខ្មែរនៅតាមខេត្តនៅប្រទេសបារាំងប្រទេសបែលហ្ស៊ិកនិងប្រទេសឈីលីដើម្បីរក្សាអធិបតេយ្យសេអានៅឆ្នាំ1960ខាមឌឿនបានរៀបចំរំលីសហភាពនិស្សិតខ្មែរដើម្បីបញ្ចូលជាមួយនឹងអង្គការនិស្សិតដែលបង្កើតឡើងដោយសម្ដេចនរោត្តមសីហនុដោយលើកហេតុផលថាគាត់ចង់ពង្រឹងចំណងមិត្តភាពឲ្យបានទូលំទូលាយជាមួយនឹងសម្ដេចព្រះនរោត្តមសីហនុក៏ប៉ុន្តែផែនការនេះមិនអាចធ្វើទៅបានឡើយដោយសារមានការជំទាស់ពីនិស្សិតខ្មែរអតីតនៅឆ្នាំដដែលខាមឌឿនណែនាំអនិស្សិតឲ្យគិតគូរអំពីហិរញ្ញវត្ថុអាហារូបករណ៍ប៉ុណ្ណោះដើម្បីបង្កើនជីវភាពរស់នៅ
ស្វែងរកភាពសบายរីករាយរបៀបអឺរ៉ុបនិងស្វែងរកការរៀនសូត្រនៅសាលាធំធំនៅឆ្នាំ1961ខាំឌឿនបានបង្ខំឲ្យសភានិស្សិតខ្មែរទទួលយកនិស្សិតជំសីរៈធ្វើជាគណៈកម្មាធិការនយោសភានិស្សិតខ្មែរហើយបានបញ្ជូននិស្សិតឲ្យចុះហត្ថលេខាលើញត្តិគាំទ្រសម្ដេចព្រះនរោត្តមសីហនុធ្វើជាអ្នកដឹកនាំនយោបាយអភិក្រិតខាំឌឿនបានតាក់ទងនិស្សិតមួយចំនួនដែលទើបទៅដល់ប្រទេសបារាំងហើយបានឧបត្ថម្ភគាំទ្រនិស្សិតនិយមកណ្ដាលដែលដឹកនាំដោយប៉ៅមួយហាក់អៀបទីឡុងនិងអុកវ៉ាន់ដេតរហូតដល់ក្រុមនេះបានក្លាយទៅជាកម្លាំងប្រឆាំងបដិវត្តនៅឆ្នាំដដែលសុនរូបស្ទុនបានស្នើឲ្យខាំឌឿនបន្តអប់រំនិស្សិតឆ្វេងតទៅទៀតកុំអាលឲ្យត្រឡប់មកប្រទេសកម្ពុជាវិញប្រនិស្សិតខ្មែរនៅក្នុងសហភាពនិស្សិតខ្មែរក្តីនៅក្នុងក្រុមម៉ាក់លេនីនក្តីលែងជាអ្នកបដិវត្តដោយកាលពីអៀងសេរីឬសុនសេននៅគ្រប់គ្រងទៀតហើយខាំឌឿនក៏សម្រេចចិត្តស្នាក់នៅបន្តសកម្មភាពរបស់ខាំឌឿនជាមួយនឹងកាសេបេនៅចុងឆ្នាំ1962ខាំឌឿនបានទៅចូលរួមមហោស្រពសកលលោកស្ដីអំពីយុវជនដើម្បីសន្តិភាពមិត្តភាពនៅហែលស៊ិនគីប្រទេសហ្វាំងឡង់នៅពេលត្រឡប់មកវិញខាំឌឿនបានចូលរួមសមាជនៃសហភាពនិស្សិតអន្តរជាតិនៅក្រុងលេនីនក្រាតសហភាពសូវៀតលេខាកុំសូមុលក្រុងលេនីនក្រាតឈ្មោះនីកូឡាដែលធ្លាប់បានទទួលគណៈប្រតិភូសហភាពនិស្សិតខ្មែរនៅក្រុងមូស្គូឆ្នាំ1957និងតំណាងម្នាក់មកពីក្រសួងសន្តិសុខសូវៀតបានមកជួបខាំឌឿនហើយប្រាប់ថាថ្ងៃក្រោយរ៉ាស៊ីលេវតំណាងក្រសួងសន្តិសុខនឹងមកធ្វើការងារជាមួយគាត់ដោយមានការឧទ្ទិសនាមរបស់នីកូឡានិងទទួលស្គាល់ដោយរ៉ាស៊ីលេវខាំឌឿនបានចូលជាសមាជិកកិត្តិយសកាសេបេបរទេសនៅទីភ្នាក់ងារក្រសួងសន្តិសុខនៅទីក្រុងលេនីនក្រាតហើយទទួលភារកិច្ចមួយចំនួនគឺទទួលស្គាល់និងការពីនយោបាយបកនិងរដ្ឋាភិបាលសូវៀតនិងមហាគ្រួសារប្រទេសសង្គមនិយមតស៊ូដណ្ដើមយករដ្ឋអំណាចនៅកម្ពុជាដើម្បីស្ថាបនាសង្គមនិយមតាមរបៀបប្រទេសនៅក្នុងមហាគ្រួសារសង្គមនិយមព្រមទាំងរក្សាឲ្យបាននៅពេលវេលានៃមិត្តភាពនិងគ្រប់សកម្មភាពការជាមួយនឹងបករដ្ឋាភិបាលនិងក្រសួងសន្តិសុខរបស់សហភាពសូវៀតរ៉ាស៊ីលេបញ្ជាក់ថាសមាជិកកិត្តិយសសភាកាសេបេពុំមែនជាភ្នាក់ងារកាសេបេធម្មតាទេកាសេបេធម្មតាលុះត្រាតែជាជនជាតិរុស្ស៊ីហើយឆ្លងកាត់ការវឹកវើការសាកល្បងក្នុងការស៊ើបអង្កេតយកព័ត៌មានកាសេបេកិត្តិយសបរទេសគ្រាន់តែជាអ្នកនយោបាយដែលជាប់ខុសសន្យាខ្លះៗជាមួយនឹងក្រសួងសន្តិសុខសូវៀតនិងទទួលការឧបត្ថម្ភពីក្រសួងនេះប៉ុណ្ណោះបន្ទាប់មកខាំឌឿនបានស្នើឲ្យបកនឹងរដ្ឋាភិបាលសូវៀតជាឧបត្ថម្ភនៅពេលគាត់ត្រូវការជំនួយផ្នែកហិរញ្ញវត្ថុនិងយោធាក្នុងការដណ្ដើមការអំណាចនៅកម្ពុជានៅដើមឆ្នាំ1963ខាំឌឿនណែនាំអនិស្សិតខ្មែរអានកាសែតទស្សនវដ្ដីរបស់សូវៀតនិងបារាំងមើលខ្សែភាពយន្តរបស់សូវៀតនិងបារាំងហើយលើកសរសើរអំពីភាពខ្លាំងពូកែនិងភាពជឿនលឿនរបស់សហភាពសូវៀតឆ្នាំនេះខាំឌឿនបានទទួលប្រាក់ចំនួន 3,000 ត្រណោតពីសង់ពីយាហ្វីលីបដែលជាអ្នកចាត់ចែងជំនួយហិរញ្ញវត្ថុរបស់កាសេបេនៅដើមឆ្នាំ1964ខាំឌឿនបានចុះផ្សាយអត្ថបទជាច្រើននៅក្នុងព្រឹត្តិបត្តិសហភាពនិស្សិតខ្មែរដែលនិយាយសរសើរមីគីប្រជាធិបតេយ្យពេលកណ្ដាលឆ្នាំ1964ខាំឌឿនបានទទួលប្រាក់ចំនួន 14,000 ហ្វ្រង់បន្ថែមពីសង់ពីយ៉ាហ្វីលីបដើម្បីជួយឧបត្ថម្ភដល់និស្សិតខ្មែរដែលដាច់អាហារូបករណ៍
នៅឆ្នាំ1965ខាំដឿននឹងជួនមុំបានទៅជួបជនជាតិបារាំងម្នាក់ឈ្មោះថាប៉ូឡូរ៉ង់ដើម្បីសួរមតិណែនាំរបស់កាសេបេចំពោះមីគីដែលត្រូវដាក់ទៅមុខប៉ូឡូរ៉ង់បានតបវិញថាឥណ្ឌូនេស៊ីទទួលបរាជ័យដោយសាររដ្ឋការនិយមពេកកាំងចំណែកនៅកម្ពុជាផ្លូវប្រជាធិបតេយ្យជាតិជាផ្លូវតែមួយគត់ដែលត្រូវដាក់នៅចុងឆ្នាំ1965ប៉ែនថោងអាននិស្សិតខ្មែរនៅមូស្គូបានជួបជាមួយនឹងខាំឌឿនជួនមុំនិងស៊ុងស៊ីខឿនហើយប្រាប់អំពីការបង្កើតបក្សកុម្មុយនីសមួយទៀតផ្សេងពីបក្សកុម្មុយនីសកម្ពុជាដើម្បីដឹកនាំការតស៊ូរបស់ប្រជាជនកម្ពុជាមានទិសដៅឈានទៅរកការកសាងលទ្ធិសង្គមនិយមដោយជ្រើសរើសអ្នកដឹកនាំបក្សក្នុងចំណោមសមាជិកសហភាពនិស្សិតខ្មែរវ័យក្មេងដែលរៀនសូត្រនៅមូស្គូក្រោយពីបញ្យល់ប្រាប់រួចរាល់ហើយថោងអានក៏បបួលអ្នកទាំង3ឲ្យចូលជាសមាជិកគណៈមជ្ឈិមបក្សថ្មីនេះក៏ប៉ុន្តែទាំង3អ្នកនេះសុំពេលពិចារណាសិននៅឆ្នាំ1966ក្រោយពីបានចូលរួមសមាជសហភាពនិស្សិតខ្មែរអន្តរជាតិនៅអូឡង់បាទើប្រទេសម៉ុងហ្គូលីប៉ែនថោងអានបានអតិសនីមម៉ុងស៊ូវងនិងបានយ៉ានចូលជាភ្នាក់ងារកាសេបេជាងនេះទៅទៀតប៉ែនថោងអានបានប្រាប់ខាំឌឿនថាបក្សកុម្មុយនីសដែលបង្កើតឡើងតាំងពីឆ្នាំ1964មានលក្ខន្តិកៈរុចិស្រេចនិងមានហាក់សៀងឡៃនីជាអគ្គលេខាធិការខាំឌឿនជួនម៉ុងនិងស៊ុងស៊ីគឿនក៏យល់ព្រមចូលជាសមាជិកនៅដើមឆ្នាំ1967ខាំឌឿនបានប្រឆាំងទៅនឹងសមាជិកសហភាពនិស្សិតខ្មែរមួយចំនួនដែលសរសេរអត្ថបទសរសើរការតស៊ូអាវុធដើម្បីដណ្ដើមអំណាចដោយចាប់ប្រកាន់អ្នកទាំងនោះថាជាអ្នកផ្សងព្រេងនិយមនៅដើមឆ្នាំ1968ខាំឌឿនបញ្ញោនិស្សិតខ្មែរអប្រឆាំងទៅនឹងការផ្ទុះសង្គ្រាមផ្ទៃក្នុងនៅកម្ពុជាដោយលើកហេតុផលថាការផ្ទុះអាវុធនិងការផ្សងព្រេងហើយអាចបណ្ដាលឲ្យប្រជាជនស្លាប់អាសាអត់ការនៅឆ្នាំ1969នៅពេលដែលសង្គ្រាមផ្ទៃក្នុងកាន់តែឆេះសន្ធោសន្ធៅខាំឌឿនបានប្រជុំគណៈកម្មាធិការវងម៉ាក់លេនីនដើម្បីដាក់វិធានការឲ្យសហភាពនិស្សិតខ្មែរឯកោពីមតិប្រជាជននិងដើម្បីឃោសនាប្រឆាំងទៅនឹងការតស៊ូដោយអាវុធអង្គប្រជុំបានសម្រេចថានឹងចុះផ្សាយប្រតិបត្តិស្ដីអំពីព្រឹត្តិការណ៍នៃសង្គ្រាមផ្ទៃក្នុងក៏ប៉ុន្តែបញ្ចុះទស្សនៈថារវាងខ្មែរនិងខ្មែរអាចសម្រុះសម្រួលគ្នានិងរួបរមគ្នាដើម្បីប្រឆាំងទៅនឹងចក្រពត្តិនិយមសមាជិកមជ្ឈិមបក្សនៅក្រុងមូស្គូបានសម្រេចអនុសិទ្ធខ្មែរមួយចំនួនដែលជាភ្នាក់ងារកាសេបេវិលត្រឡប់មកប្រទេសកម្ពុជាវិញដើម្បីពង្រីកជួយបក្សនៅក្នុងចំណោមនិស្សិតសាស្ត្រាចារ្យនិងអនុធនដើម្បីបំផុតពង្រីកជួរកាសេបេនៅក្នុងចំណោមនិស្សិតដែលរៀននៅសាលាបច្ចេកទេសរុស្ស៊ីនៅពេលពង្រីកជួរបានល្មមហើយនិស្សិតខ្មែរទាំងនោះត្រូវធ្វើកតកម្មនៅក្នុងរោងចក្រនិងសាលារៀនប្រឆាំងទៅនឹងការបិទសេរីភាពក្នុងជីវភាពប្រចាំថ្ងៃក្នុងគោលបំណងឲ្យសហភាពនិស្សិតខ្មែរនៅមូស្គូមានឱកាសសមច្បាប់បង្កើតបក្សកុម្មុយនីសថ្មីមួយទៀតឲ្យស្របច្បាប់ខាំឌឿនបានដំណឹងពីហាក់សៀងឡៃនីថាប៉ែនថោងអាននិងសមាជិកនិស្សិតខ្មែរដែលត្រឡប់មកពីមូស្គូបានចុះចូលជាមួយនឹងរដ្ឋាភិបាលដែលសារខ្លាចប៉ូលីសចាប់ក្រោយពីឃើញផែនការត្រូវបរាជ័យខាំឌឿនជួនមុំនិងស៊ុងស៊ីខឿនបានស្នើទៅហាក់សៀងឡៃនីឲ្យខននិស្សិតខ្មែរកុំអាលត្រឡប់មកប្រទេសកម្ពុជារងចាំការអប់រំនិងវឹកវើឲ្យបានរឹងមាំជាមុនសិននៅពេលកណ្ដាលឆ្នាំ1969ខាំឌឿនជួនមុំនិងស៊ុងស៊ីខឿនត្រូវនិស្សិតខ្មែរមួយក្រុមទៀតនៅសហភាពនិស្សិតខ្មែរតេជទៀនថាខ្ញុំកញ្ចាសូវៀតអ្នកទាំង3បានដេញនិស្សិតទាំងនោះចេញពីសហភាពនិស្សិតខ្មែរដែលចោទថាក្រុមនោះជាកញ្ចាស់ចិនបេកាំងក្រោយមកខាំឌឿន
សូមលែងលែងពីតំណែងជាប្រធានសភានិស្សិតខ្មែរហើយតែងតាំងស៊ុងស៊ីខឿនឲ្យធ្វើជាប្រធានជំនួសវិញនៅចុងឆ្នាំ1969ខាំឌឿននិងស៊ុងស៊ីខឿនបានទៅជួបសង់ពីយេហ្វីលីបហើយសូមប្រាក់ចំនួន 5,000 ត្រណោតដើម្បីយកមករៀបចំជំរុំវិសមកាលក្នុងគោលបំណងទាក់ទាញទឹកចិត្តនិស្សិតឲ្យនៅក្នុងសភានិស្សិតខ្មែរបន្តទៅទៀតដើមឆ្នាំ1970នៅពេលមានរដ្ឋប្រហារដែលរៀបចំដោយលន់នល់ខាំឌឿនបានជួបជាមួយនឹងរណសិរ្សរួបរមជាតិកម្ពុជានៅក្នុងទិសដៅឆ្លៀតឱកាសស្វែងរកបុណ្យស័ក្តិនៅក្នុងជួររណសិរ្សនៅខែ4ឆ្នាំ1970ជួនមុំស៊ុងស៊ីគឺនៅខាំឌឿនបានធ្វើដំណើរទៅទីក្រុងប៉េកាំងហើយបានជួបជាមួយនឹងហាក់សៀងឡៃនីនិងពិភាក្សាគម្រោងមួយចំនួនសម្រាប់ពេលអនាគតជួនមុំបានស្នើទៅប្រធានរណសិរ្សរួបរមជាតិកម្ពុជាសមធ្វើជារដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុហាក់សៀងឡៃនីសមធ្វើជារដ្ឋលេខាធិការក្រសួងការបរទេសខាំឌឿនសមធ្វើជាមន្ត្រីការទូតប្រចាំនៅប្រទេសគុយបាហើយស៊ុងស៊ីខឿនសមចូលធ្វើការនៅក្រសួងឃោសនាការនៅប៉េកាំងនៅខែ8ឆ្នាំ1971ខាំឌឿនបានមកចូលរួមវគ្គរៀនសូត្របដិវត្តនិងជួបជាមួយអៀងសេរីនៅប៉េកាំងនៅខែ9ខាំឌឿនបានចូលជាសមាជិកបកគមនីកម្ពុជានៅចុងឆ្នាំ1972ខាំឌឿនបានមកចូលរួមវគ្គសិក្សានៅទីក្រុងប៉េកាំងដែលរៀបចំឡើងដោយអៀងសេរីពេលនោះខាំឌឿនបានជួបជាមួយនឹងហាក់សិងឡៃនីជួនមុំនិងស៊ុងស៊ីខឿនហើយបានលើកឡើងផែនការសម្រាប់ឆ្នាំ1973គឺបំផុសរណសិរ្សផ្នែកខាងក្រៅឲ្យចរចាសម្រុះសម្រួលជាមួយនឹងលន់នល់នៅពេលដែលការចរចារវាងអាមេរិកនិងវៀតណាមជិតបានសម្រេចនៅដើមឆ្នាំ1973ខាំឌឿនបានត្រឡប់មកដល់ប្រទេសគុយបាហើយទៅធ្វើទស្សនកិច្ចនៅប្រទេសឈីលីក្រោយពីត្រឡប់មកពីប្រទេសឈីលីវិញខាំឌឿនធ្វើដំណើរទៅប្រទេសចិនខាំឌឿនបានមកដល់ទីក្រុងប៉េកាំងនៅខែ2ឆ្នាំ1973ចំពេលដែលប្រទេសវៀតណាមចុះហត្ថលេខាលើកិច្ចព្រមព្រៀងទីក្រុងប៉ារីសដើម្បីជៀសវាងការសង្ស័យពីសំណាក់រដ្ឋាភិបាលចិនខាំឌឿនបានបញ្ឈប់ទំនាក់ទំនងជាមួយនឹងស្ថានទូតសូវៀតនៅទីក្រុងប៉េកាំងក៏ប៉ុន្តែនៅតែបន្តជួបម្ដងម្កាលជាសម្ងាត់នៅចុងឆ្នាំ1974ហាក់សិងឡៃនីនិងស៊ុងស៊ីខឿនបានស្នើសុំអង្គការដើម្បីចូលតំបន់រំដោះស៊ុងស៊ីខឿនមានបំណងចូលមកកាន់ក្តាប់ទីភ្នាក់ងារសារព័ត៌មានអាកាអ៊ីនិងវិទ្យុផ្សាយសម្លេងរបស់រណសិរ្សរួបរមជាតិកម្ពុជាបន្ទាប់ពីអង្គការកាន់កាប់ប្រទេសកម្ពុជាទាំងស្រុងនៅខែ9ឆ្នាំ1975ជួនមុំវត្រឡប់ជួមកក្នុងប្រទេសកម្ពុជាវិញហើយសមាជិកកាស៊ីបេមួយចំនួនទៀតក៏បានចូលជាបន្តបន្ទាប់នៅខែ12ឆ្នាំ1975អង្គការបានអនុញ្ញាតឲ្យខាំឌឿនត្រឡប់មកប្រទេសវិញជាមួយនឹងទូរណសិរ្សក្រៅប្រទេសឯទៀតខែ2ឆ្នាំ1976ខាំឌឿនចូលរៀនសូត្រវគ្គសិក្សានយោបាយមួយរយៈចប់វគ្គសិក្សានេះអង្គការបញ្ជូនខាំឌឿនមកធ្វើការនៅមន្ទីរប.1ក្រសួងការបរទេសខាំឌឿនបានជួបជាមួយនឹងហាក់សៀងឡៃនីដែលធ្វើការនៅទីនោះដែរឡៃនីបានតាក់ទងជាមួយនឹងនងស៊ូនហៅជ័យទីវអុលសៀងពូសែងួនអេងឌីថននិងសរកឹមល្មុតឡើងវិញខាំឌឿនបានជួបជាមួយនឹងតូចភឿននិងភិននៅមន្ទីរស.8ឆ្លៀតពេលនោះភិនបានបបួលខាំឌឿនឲ្យចូលជាសមាជិកក្រុមស.808ដែលជាក្រុមមួយបង្កើតឡើងដើម្បីប្រឆាំងទៅនឹងអង្គការបដិវត្តអង្គការបានចាត់តាំងឲ្យខាំឌឿនទៅរស់នៅសង្កាត់ស្ពឺ
ស្រុកចំការលើដានទីនោះគាត់បានជួបជាមួយនឹងព្រំភឿនរស់នៅសង្កាត់ស្ពឺបាន13ថ្ងៃអង្ការហៅខាំឌឿនត្រឡប់មកធ្វើការនៅភ្នំពេញវិញខែ4ខាំឌឿនបានជួបជាមួយនឹងសៀងប៉ោសែនៅពហុកីឡាដ្ឋានជាតិអូឡាំពិកក្នុងឱកាសបុណ្យរំលឹកខួប1ឆ្នាំនៃជ័យជំនះប៉ោសែបានស្នើខាំឌឿនរីកាអំពីដំណើរចេញចូលនៅក្នុងនគរប្រទេសរបស់យីងសេរីនៅឱកាសនេះដែរថោងសេរីវុធបានលើកឡើងថានៅកម្ពុជាដើម្បីធ្វើឃាតអ្នកដឹកនាំបានសម្រេចឃាតករត្រូវតែឆ្លៀសវ័យខ្លាំងណាស់ពីព្រោះបើមើលតាមស្ថានភាពនៅពេលនេះគឺមានការយាមកាមតឹងរឹងនិងឆែកឆេរម៉ត់ចត់ណាស់នៅខេត្តដដែលផិនបានប្រាប់ខាំឌឿនអំពីផែនការរបស់ក្រុមស808គឺពង្រីកកម្លាំងដើម្បីត្រៀមកំទេចក្បាលម៉ាស៊ីនដឹកនាំកម្មវិធីរបប្រហារតាមគម្រោងការធ្វើរបប្រហារនឹងចាប់ផ្ដើមនៅវេលាម៉ោង1រសៀលថ្ងៃទី20ខែមីនាឆ្នាំ1976ដោយមានការដាក់គ្រាប់បែកផ្លាស្ទិកដើម្បីសម្រាប់ថ្នាក់ដឹកនាំធំធំគឺបងទី1ទី2និងទី3និងចាប់ខ្លួនមានដឹកនាំមួយចំនួនទៀតដូចជាបងវូននិងបងឃីវអៀងធេរិតយុនយ៉ាត់ជាដើមក៏ប៉ុន្តែផែនការនេះមិនត្រូវបានអនុវត្តទេនៅឆ្នាំ1977ប៉ាក់បានចាប់ផ្ដើមបោះសម្អាតខ្សែក្បាត់ធំធំមួយចំនួនធ្វើឲ្យខាំឌឿននិងប៉ាក់ពួកបារម្ភចំពោះសុវត្ថិភាពរបស់ខ្លួនជាខ្លាំងនៅថ្ងៃទី14ខែមីនាឆ្នាំ1977ខាំឌឿនត្រូវបានអង្គការចាប់ខ្លួនហើយបញ្ជូនមកមន្ទីរឃុំឃាំងស21យោងតាមបញ្ជីឈ្មោះអ្នកទោសនៅមន្ទីរស21ទួយខាំឌឿនបានស្លាប់ដោយសារជំងឺនៅក្នុងមន្ទីរឃុំឃាំងនៅថ្ងៃទី6ខែ5ឆ្នាំ1977